បាទអីវ៉ាន់មានបងបងចូលរួមខ្លះក៏ដូចជាមានអីវ៉ាន់របស់ខ្ញុំដែលឧបត្ថម្ភដោយក្រុមហ៊ុន បាទថ្នាំមកថ្មិញបូបូអសបរានខ្មែរហើយយប់នេះយើងចេញដំណើរទៅជួបបងបងជនភៀសសឹកតែម្ដងបងប្អូនទាំងអស់ មកផ្ទាល់ជាមួយនឹងបងស្រីម្ចាស់ក្រុមហ៊ុនថ្នាំដុសធ្មេញឱសថបុរាណខ្មែរបូបូចាដែលគាត់មានអំណាចចាដូចជាមីចាមីហើយនឹងទឹកសុទ្ធយកទៅចាតាមរយៈបងប្រុសចា បាទឈ្មោះមករាមកភាសាព័ត៌មានមករា TV News ក៏ដូចជា ចា បងស្រីញ៉ុងក៏ចូលរួមចំណែកហើយនឹងបាទ បង បងស្រី ស្រី បាទដែលបាននេះពំនាំអំណោយ ចាអត់ពំទេអានេះយើងដឹកទៅ បាទដឹក ចា ទៅ ចា បាទដឹកទៅក៏ជូន ចា ជូនបងបងភៀសសឹកតាមរយៈខ្ញុំបាទ ចា តែម្ដងបាទ ឥឡូវនេះគឺបងស្រីម្ចាស់ក្រុមហ៊ុនខាងដឹកនាំបារាំងខ្មែរបងប្អូនគាត់មានដំណើរចាជូនតាមរយៈបងប្រុសចាទៅដល់ដៃបងបងដែលគាត់ជនភៀសសឹកចាមួយផ្នែកអញ្ចឹងអរគុណខ្លាំងមែនទែនហើយបងប្អូនគ្រប់គ្រងផលិតផលខ្មែរខ្មែរយើងរីកចម្រើន